ញុំសូមបកស្រាយខ្លីៗថានៅពេលយើងនិយាយអំពីថាការកសាងអេក្រិចនឹងម្ចាស់ការលើខ្លួនឯងបើអង់គ្លេសគេប្រាប់ថា be your own be your own គឺមានន័យថា be your own boss គឺធ្វើជាម្ចាស់លើខ្លួនឯងហើយជារួមប្រជាជនកម្ពុជាយើងពិសេសយុវជនយើងគឺគាត់ចូលចិត្តមកនិយាយទៅប្រជាជនកម្ពុជាគឺគាត់ចូលចិត្តឲ្យតែលើថាធ្វើមេឲ្យជាម្ចាស់លើខ្លួនឯងគឺគាត់ចូលចិត្តមកប៉ុន្តែនៅពេលតាណាគ្នានឹងក៏មានកំហុសខុសឆ្គងជាច្រើនដែលបានកើតឡើងពិសេសគឺយុវជនកម្ពុជានឹងមកម្នាក់សុទ្ធតែចង់ធ្វើជាម្ចាស់លើខ្លួនឯងម្នាក់សុទ្ធតែចង់មានសិទ្ធិសេរីភាពលើហិរញ្ញវត្ថុម្នាក់សុទ្ធតែចង់ធ្វើមេធ្វើធំគ្រប់យ៉ាងប៉ុន្តែគាត់ដឹងថាតើយើងត្រូវធ្វើម៉េចទើបអាចខ្លាចទៅជាម្ចាស់លើខ្លួនវាសនាខ្លួនឯងបានអញ្ចឹងខ្ញុំសូមបញ្ជាក់ថា how to be your own boss តើយើងធ្វើម៉េចទើបអាចខ្លាចជាម្ចាស់លើវាសនាខ្លួនឯងមានសិទ្ធិសេរីភាពគ្រប់បែបយ៉ាងពិសេសគឺសេរីភាពខ្លះហេរមធបើយើងនិយាយទៅលួចចាយមិនអស់អញ្ចឹងមនុស្សដែលអាចខ្លាចទៅជាអ្នកដែលអាចគ្រប់គ្រងវាសនាខ្លួនឯងបានវាត្រូវមានកត្តា2យ៉ាងទី1គឺគ្រប់គ្រងទៅលើភាពល្ងង់ខ្លៅរបស់ខ្លួនឯងបើយើងនិយាយខ្លីទៅចង់ឲ្យខ្លួនឯងមានសេរីភាពនិងម្ចាស់ការលើវាសនាខ្លួនឯងទី1គឺត្រូវមានចំណេះដឹងចំណេះដឹងគឺជាបញ្ហាមួយដែលគ្មាននរណាបរិស័ទបានត្រូវតែមានចំណេះដឹងទូលំទូលាយស្មើមេឃមានន័យថារៀនគ្មានទីបញ្ចប់តើតើយើងរៀននឹងរៀនមែនតើចំណេះដឹងច្រើនបានយើងអាចខ្លាយទៅជាអ្នកដឹកនាំខ្លួនឯងទៅលើភាពល្ងង់ខ្លៅនៅពេលដែលយើងមានចំណេះដឹងហើយគឺយើងត្រូវមានយើងអាចគ្រប់គ្រងទៅលើភាពខ្ជិលច្រអូសរបស់ខ្លួនឯងមួយទៀតមានន័យថាប្រសិនបើអ្នកចង់ឯករាជ្យឬក៏ម្ចាស់ការលើខ្លួនឯងដែលនិយាយអង់គ្លេសថា be your own boss ឬក៏ខ្លាចជាម្ចាស់នៃខ្លួនឯងគឺអ្នកត្រូវតែជាមនុស្សឧស្សាហ៍ព្យាយាមមានចំណេះដឹងគឺជារឿងសំខាន់ប៉ុន្តែបន្ថែមលើគឺត្រូវតែឧស្សាហ៍ព្យាយាមបើសិនជាមានចំណេះដឹងហើយបើខ្ជិលច្រអូសក៏មិនអាចធ្វើធំនំដែរត្រូវតែអាសាព្យាយាមព្រោះជារួមនៅលើភពលោកនេះអ្នកដែលអាចខ្លាយទៅជាម្ចាស់នៃវាសនាខ្លួនឯងបានដាច់ខាតត្រូវតែជាមនុស្សដែលមានចំណេះដឹងព្រោះប្រសិនបើយើងមានមិនចំណឹងទេយើងនឹងខ្លាយទៅជាឧបករណ៍នៃការប្រាស្រ័យរបស់នរណាម្នាក់ឬបែបយ៉ាងដូចងាយមនុស្សមិនចេះគឺងាយត្រូវបានគេបោកឬក៏ត្រូវបានគេប្រាស្រ័យដោយរូបភាពអ្វីម្យ៉ាងហើយមនុស្សដែលមិនចេះគឺគាត់មនុស្សដែលខ្ជិលច្រអូសទោះបីជាចំណេះគាត់ប៉ិនមេឃចេះគ្រប់យ៉ាងប៉ុន្តែមកខ្ជិលច្រអូសហើយគឺមិនអាចធ្វើចេញទេត្រូវតែអាសាជាយាមហើយនៅពេលដែលយើងអាចគ្រប់គ្រងលើខ្លួនឯងហើយទើបយើងអាចគ្រប់គ្រងលើអតីតខ្ញុំសូមឧទាហរណ៍យ៉ាងខ្លីថាប្រសិនបើអ្នកមានចង់ចំណេះដឹងចង់រៀនសូត្រចំណេះដឹងគឺយើងត្រូវតែឯករាជ្យទៅលើការសិក្សាតាំងពីថ្នាក់បឋមឡើងទៅមានន័យថាពេលដែលយើងរៀននៅថ្នាក់បឋមគឺយើងត្រូវរៀនដោយខ្លួនឯងមានណាបើយើងនិយាយថាគឺត្រូវសិក្សាស្វែងយល់ដោយខ្លួនឯងមិនចេះសួរគ្រូសួរសិស្សច្បងសួរបងប្អូនដែលចេះឲ្យគាត់ប្រាប់ហើយដល់ពេលប្រឡងគឺយើងត្រូវប្រឡងដល់ចំណេះដឹងខ្លួនឯងសុទ្ធសាធមិនត្រូវបាក់កាក់បើយើងនិយាយទៅគឺរៀនគឺយើងត្រូវតែរៀនដោយខ្លួនឯងហ្មងមិនអាចថាយើងរៀនយើងពេលប្រឡងយើងបាក់ចាក់ហើយដល់ពេលយើងធ្វើរឿងមិនត្រឹមនៅពេលប្រឡងអាហ្នឹងគឺយើងមិនអាចឯករាជ្យបានទេឯករាជ្យគឺមានន័យថាយើងត្រូវពឹងលើខ្លួនឯងហ្មងអញ្ចឹងសម្រាប់អ្នកដែលចង់កសាងឯករាជ្យភាពនឹងម្ចាស់ការលើវាសនាខ្លួនឯងបានបើសិនជាពេលនៅរៀនគឺត្រូវរៀនដោយសមត្ថភាពខ្លួនឯងពិតប្រាកដពេលប្រឡងគឺត្រូវតែប្រឡងដោយសមត្ថភាពខ្លួនឯងពិតប្រាកដគឺមិនត្រូវបាក់ចាក់ទេប្រសិនបើអ្នកចង់ខ្លាចទៅជាបុគ្គលដែលអាចគ្រប់គ្រងលើវាសនាខ្លួនឯងហើយសូម្បីតែប្រឡងអ្នកបាក់ចាក់ហើយអញ្ចឹងវាមិនអាចទៅមុខបានទេវាបើខ្ញុំមើលទៅវាមិនអាចធ្វើធំបើយើងបាក់ចាក់មានតែយើងក្បត់នឹងអរដំកតេក្នុងនាមជាមនុស្សល្អម្នាក់នៅពេលដែលយើងគ្មានអរដំកតេជាមនុស្សល្អត្រឹមត្រូវទៅធ្វើមេក៏យើងបើមានសិនជាយើងមានវាសនាធ្វើមេគេក៏ធ្វើជាមេអាក្រក់ម្នាក់ដែរមិនអាចធ្វើជាមេល្អទេយើងចង់ដឹកនាំមនុស្សជាច្រើនឲ្យធ្វើល្អយើងចង់ខ្លាយទៅជាម្ចាស់លើខ្លួនឯងប៉ុន្តែយើងខ្លួនឯងគឺជាមនុស្សដែលមិនត្រឹមត្រូវនៅពេលណាមនុស្សដែលមិនត្រឹមត្រូវគាត់មិនអាចធ្វើរឿងដល់ត្រឹមត្រូវបានច្រើនទេអញ្ចឹងគាត់ប្រកាសជានាំគេវល់តាមគាត់ហើយក្រៅអំពីការរៀនហើយហើយខ្ញុំសូមនិយាយពីទិភាពឯករាជ្យទៀតមនុស្សជាច្រើនគឺគាត់គិតថាគាត់ក្រោយពេលរៀនចប់ភ្លាមគឺគាត់ចង់ធ្វើមេគេហ្មងគាត់ចង់ធ្វើមេគេគាត់ចង់ធ្វើអស្ចារ្យហ្មងប៉ុន្តែខ្ញុំសូមលើកបញ្ជាក់ថានរណាក៏ដោយគឺត្រូវឆ្លងកាត់ដំណាក់កាលនៃការងារអាជីពមុខរបរត្រូវឆ្លងដំណាក់កាលប្រសិនបើពេលដែលគាត់រៀនចប់ហើយគាត់ចូលធ្វើការគឺខ្ញុំស្អែកនិយាយថាបុគ្គលដែលអាចគ្រប់គ្រងលើវាសនាខ្លួនឯងគឺជាបុគ្គលដែលយកទាំងចំណេះដឹង
ยอะแต่บอกอีสาวเยอะแต่ชั้นเต้นแบบโดนตุ๊กขนมแกงเงี้ยนั่งมองให้คุณยงอาสาหนี้ได้ท่าบอกกับลูกทอมมาหน้ามันเนี่ยไอ้คลายเตอร์ชิมเนี่ยกลุ่มเนี่ยนั้นดอรับนะอ๋อคือจุดบอกหรือเปล่าเนี่ยตุ๊กเล่นล้อมันเนี่ยไอ้คลายชิมมาจ้างจีกัมบ้านดอรับนะก็คือจุดเนี่ยกลุ่มล้อจังบอกกันเลยก็อ๋อก่อนไอ้คลายเตอร์ชิมเนี่ยกลุ่มล้อเนี่ยกลุ่มล้อไอ้คลายชิมจ้างจีกัมล้อจังดาบใบคลายเตอร์ชิมมาจ้างจีกัมล้อคือก็เติร์ดช่องการดำเนินการชิมเนี่ยกลุ่มล้อจุดบอกเลยล้อជារួមនៅពេលដែលណូណាក៏ដោយដែលចង់ខ្លាចជាម្ចាស់នៃខ្លួនឯងដែលក្មេងៗចូលចិត្តណាប៊ីយ៉ូអូនបอสខ្លាចជាម្ចាស់ខ្លួនឯងគឺគាត់ត្រូវតែឆ្លងកាត់ដោយបីខ្ញុំនិយាយហ្នឹងរៀនឲ្យខ្លាំងអក្សាជាយាមគ្រប់ពេលវេលានៅពេលដែលធ្វើការងារអ្វីម្យ៉ាងគឺយើងមិនមែនធ្វើបង្ក្រប់កិច្ចទេមានមនុស្សជាច្រើននៅពេលដែលគាត់ធ្វើការគាត់ធ្វើទៅតាមប្រាក់ខែមានន័យថាគាត់ប្រាក់ខែគាត់200គឺគាត់ធ្វើតែ200ទេអ្នកខ្លះទៀតប្រាក់ខែ500គឺធ្វើតែ500បុគ្គលទាំងឡាយណាដែលធ្វើការតាមប្រាក់ខែដើម្បីប្រាក់ខែគឺគាត់នឹងនៅតាមប្រាក់ខែមួយជីវិតមិនអាចទៅមុខបានទេខ្ញុំធ្លាប់មានបទពិសោធន៍ធ្វើការងារជាច្រើននៅពេលណាដែលយើងធ្វើអ្វីមួយគឺដូចខ្ញុំនិយាយថាខ្ញុំដាក់ជីវិតទៅលើអាជីពនឹងហ្មងឆ្លងកាត់បទពិសោធន៍ជិត20ឆ្នាំខ្ញុំបានចាប់ផ្ដើមតាំងពី2001មកគឺយើងឯករាជ្យទៅហើយបើយើងនិយាយទៅបបសំ20ឆ្នាំនៃការធ្វើអាជីវកម្មគឺយើងឯករាជ្យនឹងម្ចាស់ការលើខ្លួនឯងតាំងពីក្មេងមកគឺយើងកំណត់ថាប្រសិនបើយើងចង់ជោគជ័យអ្វីមួយគឺយើងត្រូវបន់ព្រះសំពះទេវតាប៉ុន្តែអ្វីសំខាន់គឺយើងត្រូវខំដោយខ្លួនឯងអញ្ចឹងសារខ្ញុំថ្ងៃនេះជូនទៅដល់បងប្អូនពុកម៉ែដែលកំពុងស្ដាប់កម្មវិធីថ្ងៃនេះពិសេសគឺយុវជនកម្ពុជាប្រសិនបើអ្នកចង់កសាងភាពឯករាជ្យនឹងភាពម្ចាស់ការលើវាសនាខ្លួនឯងឬប្រសិនបើអ្នកចង់ខ្លាចជាម្ចាស់នៃវាសនាខ្លួនឯងឬអ្នកចង់ខ្លាចទៅជាមនុស្សដែលមានសេរីភាពផ្នែកអរំផុសដែលមានន័យថាលួយចែកអស់អ្វីដែលអ្នកសំខាន់គឺត្រូវរៀនឲ្យបានចេះចំផុសទី2ត្រូវអុកសាព្យាយាមខំឲ្យបានច្រើនទី3នៅពេលដែលអ្នកធ្វើអ្វីម្យ៉ាងការងារអ្វីម្យ៉ាងទោះបីជាការងារនឹងទូលក៏ដោយខំក៏ដោយការងារក្នុងកន្លែងមួយណាក៏ដោយដែលយើងធ្វើគឺត្រូវយើងត្រូវធ្វើអស់ទាំងទឹកកាយទាំងចិត្តទាំងបេះដូងទៅខំការងារដើម្បីនោះនៅពេលដែលយើងដាក់អ្វីវាគ្រប់យ៉ាងទៅលើការងារនោះខ្ញុំជឿជាក់ថាអ្នកនឹងជោគជ័យអញ្ចឹងបុគ្គលដែលជោគជ័យគឺត្រូវឆ្លងកាត់ដំណាក់កាលជាច្រើនដែលខ្ញុំមានរៀបរាប់ខ្ញុំមានតែប៉ុណ្្នឹងសិនហើយសូមអរគុណច្រើន